នេះជាបឋមខ្ញុំប្រកាសណាសូមនមស្ការថ្វាយបង្គំអតិថិដាយចំពោះគុណព្រះរតនៈទាំង3គុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពនឹងដោយសេចក្តីជ្រះថ្លាដល់គពងពោះសពសពការទាំងពួងហើយសូមនមស្ការព្រះត្រៃសង្ឃព្រមទាំងព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីជ្រះថ្លាសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងនៅប្រទេសកម្ពុជានៅអូស្ត្រាលីកាណាដាអាមេរិកនឹងញាតិញោមពុទ្ធបរិស័ទស្ដាប់តាមការឡាយព្រះធម៌គ្រប់គ្នាផងព្រះត្រៃនេះគឺថ្ងៃ8រោចខែមីនាឆ្នាំកុលឯកសារពុទ្ធសករាជ2563ហើយសម្រាប់នេះម៉ោង 10:40 នាទីជាងហើយណាខ្ញុំកណ្ដាធម៌ភាពនឹងបានបញ្យល់នៅក្នុងសិក្ខាបទណាក្នុងអកុសលកម្មបទ10ដែលវានិច្ឆ័យទៅដោយវេទនីបន្តទៀតណាហើយជាឱកាសនេះផងដែរក៏ខ្ញុំកណ្ដាធម៌ភាពសូមចម្រើនពរថ្លែងអរគុណចំពោះញោមឧបាសកគង់ណាគង់ម៉ៅបាទិកាណោះហើយគណៈកម្មការវត្តគិរីវងសែមខ្សាមកបាក់ខាងលើដែលមានសេចក្តីជ្រះថ្លាបានចូលរួមកសាងនៅសាលាបាលីនៅវត្តបទុមកេសរពោធិរាមហើយបរិរសពកសម្រាប់ចំនួនជាម៉ោង1តោនសូមជូនបងយោមបាទជាថ្លៃអនុមោទនាពោពួនប្រការសម្បត្តិ3ប្រការញោមប្រាថ្នាយ៉ាងណាសូមបានសម្រេចដូចបំណងបងហើយក៏ចម្រើនពរញាតិញោមទាំងក្នុងនិងក្រៅប្រទេសផងដែរមានបំណងក្នុងការចូលរួមកសាងសាលាបាលីក៏អាចចូលរួមបានតាមលទ្ធភាពនឹងតាមសេចក្តីជ្រះថ្លាព្រោះណាក្នុងមេរៀនក្នុងអកុសលកម្មបទនេះគឺតាក់ទងជាមួយនឹងព្រះអភិធម្មទាំងជួនណាក្នុងបរិជ្ឆេទទី1ហើយនឹងនៅក្នុងគម្ពីរធម្មសង្កណ័យព្រះអកថាក៏បញ្យលណាតាក់ទងទៅជាមួយនឹងអកុសលកម្មបទហើយនឹងកុសលកម្មបទណាហើយចម្រើនពរញោមបាសកំសំនៅខាងកម្ពុជាក្រោមហើយយប់នេះញោមស្ដាប់សំឡេងតាមការឡាយហ្នឹងលើជាងរាត្រីមុនដែរបងការវិនិច្ឆ័យនៅក្នុងអកុសលកម្មបទតដោយវេទនាណាវេទនាគុណចាស់ញាតិញោមជ្រាបហើយបែរមកថាការសោយអារម្មណ៍ហ
ើយការស្រោចអារម្មណ៍របស់ឯងគឺមានបែងចែកជាពីរនៃបែងចែកដោយអន្តរយភេទនៃណាគឺបែងចែកដោយភាពជាធំក្នុងការស្រោចអារម្មណ៍ហ្នឹងគឺមានអន្តរមានវេទនា5មានសុខវេទនាទុក្ខវេទនាសោមនស្សវេទនាទោមនស្សវេទនានិងឧបេក្ខាវេទនាហើយបើយើងសំដែងទៅតាមលក្ខណៈនៃការស្រោចអារម្មណ៍ណាយើងសំដែងវេទនាតែ3ទេគឺសុខវេទនាណាទុក្ខវេទនានិងអទុក្ខមសុខវេទនាប្រសុខវេទនានេះគឺយើងរាប់យកសោមនស្សផងហើយនឹងទុក្ខវេទនាក៏រាប់យកតោមនស្សផងអតុកមសុខវេទនាគឺបានដល់ពេលខាហ្នឹងឯងហ្នឹងណាចឹងការវិនិច្ឆ័យក្នុងអកុសលកម្មបុត្រដោយវេទនានេះបើគុណចាស់ញាតិញោមចាំមេត្តាធម៌ខាងដើមដែលសំដែងអំពីមូលអំពីអីហ្នឹងណាហ្នឹងណាយើងចាំពីខាងដើមមកការសម្លាប់សត្វមានអ្វីជាមូលការលួចត្រាប់គេមានអ្វីជាមូលហ្នឹងគឺយើងនឹងបានដឹងហើយនឹងឆាប់យល់ជាពិសេសគឺយើងចាំអកុសលចិត្ត12តែម្ដងណាអកុសលចិត្ត12ហ្នឹងអកុសលចិត្តណាប្រកបដោយវេទនាអ្វីគឺយើងនឹងបានដឹងណាអញ្ចឹងនៅក្នុងសិក្ខាបទទី1បាណាតិបាតហ្នឹងគឺប្រកបដោយទុក្ខវេទនាហើយទុក្ខវេទនាក្នុងទីនេះគឺសំដៅយកទុក្ខវេទនាតាមផ្លូវចិត្តណាដែលយើងហៅមួយយ៉ាងទៀតថាតោមនោសវេទនាណាហ្នឹងគឺយើងនិយាយដោយលក្ខណៈនៃការស្វែងអារម្មណ៍ហ្នឹងគឺទុក្ខវេទនាយើងនិយាយដោយអន្តរយភេទនៃភាពជាធំក្នុងការស្រោចអារម្មណ៍ហ្នឹងគឺបានដល់តោមនោសវេទនាហេតុអីបានជាបានដល់តោមនោសវេទនាព្រោះយើងលើកអំពីការសម្លាប់ហ្នឹងគឺមាននៅតោសៈមូលចិត្តហ្នឹងជាអ្នកប្រព្រឹត្តជាអ្នកប្រព្រឹត្តទៅក្នុងការសម្លាប់អញ្ចឹងតោសៈមូលចិត្តគឺប្រកបដោយតោមនោសវេទនាហ្នឹងណាហ្នឹងយើងចាំពីនឹងមកបានយើងឆាប់យល់ទៅណាហើយអតនេទានណាអតនេទានគឺលោកសំដែងដោយវេទនាហ្នឹងគឺមានដល់ទៅ3ណាមានដល់ទៅវេទនា3ក្នុងការលួចទ្រព្យសម្បត្តិរបស់អ្នកដទៃយើងនិយាយអំពីការកាន់យកនៅត្រាប់នឹងឯងដោយការសប្បាយរីករាយអានឹងគឺជាសុខវេទនាគឺនៅក្នុងសោមនស្សណាតោសោមនស្សគឺក្នុងលោភៈមូលចិត្តណាណាលួចដោយសោមលួចដោយលោភៈមូលចិត្តដែលប្រកបដោយសោមនស្សវេទនាទៅណាហើយមួយទៀតគឺកម្មយកដោយការភ័យខ្លាចណាជាទុក្ខវេទនាវិញហ្នឹងហើយកម្មយកដោយការភ័យខ្លាចហ្នឹងគឺជាទុក្ខវេទនា
ហើយទុក្ខវេទនានេះទៀតសោះបើយើងវិនិច្ឆ័យទៅនៅក្នុងលក្ខណៈនៃការស្វែងអារម្មណ៍គឺជាតោមនោសទេណាជាតោមនោសវេទនាទេជាសេចក្តីទុក្ខផ្លូវចិត្តមិនមែនជាសេចក្តីទុក្ខផ្លូវកាយទេនោះណានឹងអត្តនេតានដែលប្រកបដោយវេទនា3ហ្នឹងណាបើយើងរាប់ដោយអន្តរយៈភេទន័យគឺប្រកបដោយសោមនោសវេទនាប្រកបដោយតោមនោសវេទនាប្រកបដោយអុបេខាវេទនាទាំងណាព្រោះការលួចទ្រព្យសម្បត្តិរបស់អ្នកដតីលួចដោយការចង់បានលួចដោយការចង់បានមុខជារបស់ខ្លួនឃើញទេអដឹងប្រកបដោយសោមនស្សវេទនាឬក៏ប្រកបដោយឧបេខាវេទនាអដឹងយើងវានិច្ឆ័យនៅក្នុងការលួចដែលប្រព្រឹត្តទៅដោយលោភៈមូលចិត្តព្រោះលោភៈមូលចិត្តហ្នឹងមានការកើតព្រមជាមួយនឹងសោមនស្សវេទនាហើយនឹងឧបេខាវេទនាទៅណាព្រោះពេលខ្លះលួចគេហ្នឹងដោយដោយរីករាយមានតែរីករាយនៅក្នុងការឃើញការចង់បានទ្រព្យសម្បត្តិរបស់អ្នកដតីហ្នឹងក៏ទៅប្រែទៅដោយលោភៈសោមនស្សចឹងទៅហើយបើលួចនឹងឯងទ្រព្យសម្បត្តិនោះវាមិនជាល្អពេកឬក៏មិនជាប្រណិតពេកអីទេធម្មតាទ្រព្យសម្បត្តិហ្នឹងអញ្ចឹងចិត្តលោភៈហ្នឹងក៏កើតព្រមជាមួយនឹងអុបេខាវេទនាចឹងទៅណាតែបើលួចដោយការបំផិតបំផ្លាញលួចដោយការធ្វើឲ្យទ្រព្យសម្បត្តិរបស់អ្នកដតីនឹងវិនាសអីចឹងអាហ្នឹងគឺលួចដោយតោសៈទៀតណាព្រោះអត្តនេតានហ្នឹងគឺមានមូល3ណាមានលោភៈមូលតោសៈមូលមោហៈមូលបើលួចដោយលោភៈមានមោហៈជាមូលបើលួចដោយតោសៈមានមោហៈជាមូលដូចគ្នាចឹងយើងមើលអ្នកខ្លះលួចបំផ្លាញទ្រព្យសម្បត្តិអ្នកដតីមិនមែនលួចដើម្បីយកមកធ្វើជាប្រយោជន៍របស់ខ្លួនឯងទេគឺលួចដើម្បីបំផ្លាញទៅណាដូចជាបរោះដែលលួចកាប់ជើងគោលោកសុថៃលួចដុតស្រែលួចដុតផ្ទះលោកសុថៃអញ្ចឹងគេលួចដែរតែលួចដើម្បីបំផ្លាញមិនមែនលួចដើម្បីយកមកធ្វើជាទ្រព្យរបស់ខ្លួនឯងទេណាហើយនឹងអ្នកខ្លះលួចយកទៅកវែងចោលអញ្ចឹងទៅមិនយកមកដើម្បីប្រើប្រាស់ទេប៉ុន្តែយកមកកវែងចោលដោយថាស្អប់ម្ចាស់ទ្រព្យនោះអញ្ចឹងទៅមានគំនុំគុំគួនមានការមិនសប្បាយចិត្តជាមួយនឹងម្ចាស់ទ្រព្យនោះអញ្ចឹងទៅក៏លួចបំផ្លាញចោលទ្រព្យសម្បត្តិនោះអញ្ចឹងទៅអានឹងលួចដែរតាប៉ុន្តែលួចដោយតោសៈតែអញ្ចឹងអត្តនេតានឹងគឺប្រកបដោយវេទនា3ហ្នឹងណាដែលសរសេរពាក្យថាសុខវេទនានិងទុក្ខវេទនានោះគឺមិនមែនសុខផ្លូវកាយមិនមែនទុក្ខផ្លូវកាយទេគឺសុខផ្លូវចិត្តដែលហៅថាសោមនស្សទុក្ខផ្លូវចិត្តដែលហៅថាតោមនស្សហើយនៅអបេខាទៅណាទៅណាខ្ញុំបានស្មារតីបញ្យល់ពីសិលមុនដែរហើយតែសិលនេះបញ្ជាក់បន្ថែមសេចក្តីខ្លះទៀតចឹងទៅដើម្បីហើយកូនចាស់ញាតិញោមអ្នកជ្រះអ្នកសិក្សាក៏ដូចជាអ្នកស្ដាប់ហ្នឹងបានយល់កាន់តែច្បាស់នៅក្នុងន័យហ្នឹងទៅណាហើយការមេ
ណាកាមេសវិច្ឆាចរៈសិក្ខាបទហ្នឹងគឺប្រកបដោយវេទនា2ណាប្រកបដោយសុខវេទនាហើយនឹងអតុកមសុខវេទនាណាព្រោះតកតងទៅជាមួយនឹងការប្រព្រឹត្តក្នុងកាមេសិក្ខាបទនេះគឺមានការប្រព្រឹត្តទៅដោយលោភៈមូលចិត្តតែម្យ៉ាងមិនមានដោយតោសៈមូលចិត្តទេគឺដោយការជាប់ជំពាក់ជាមួយនឹងសម្ផស្សហ្នឹងអញ្ចឹងលោភៈមូលចិត្តគឺប្រកបដោយវេទនា2ប្រកបដោយសោមនស្សសវេទនានឹងប្រកបដោយអបេខាវេទនាអញ្ចឹងកាមេសុវិឆាចារៈហ្នឹងគឺមានវេទនា2ហ្នឹងបើការប្រព្រឹត្តខុសក្នុងកាមនឹងសុបាយរីករាយណាបរោះទៅប្រព្រឹត្តជាមួយស្ត្រីហ្នឹងក៏សុបាយរីករាយស្ត្រីដែលមានស្វាមីហើយឬក៏មានគូដណ្ដឹងហើយទៅប្រព្រឹត្តជាមួយបរោះហ្នឹងក៏សុបាយរីករាយដូចគ្នាអញ្ចឹងទៅអាហ្នឹងគឺការប្រព្រឹត្តនៅក្នុងកាមេហ្នឹងដោយលោភៈមូលចិត្តដែលកើតព្រមជាមួយនឹងសោមនស្សវេទនាអញ្ចឹងគឺមាននៅសេចក្តីសុបាយរីករាយតាមផ្លូវចិត្តដែលយើងហៅថាសេចក្តីសុខតាមផ្លូវចិត្តជាតសកសោបហ្នឹងទៅណាប៉ុន្តែបើថាការប្រព្រឹត្តនឹងឯងមិនដល់ឋានៈសុបាយទេធម្មតាណែធម្មតាអញ្ចឹងធ្លាប់ប្រព្រឹត្តត្រឡងមកយ៉ាងណាក៏មិនទៅសុបាយភ្លើនអីរីករាយក្នុងហ្នឹងដល់ការប្រព្រឹត្តហ្នឹងទេប៉ុន្តែដាក់គេថាចិត្តហ្នឹងវាជាសាមញ្ញកដាហ្នឹងណាហ្នឹងគឺអបេខាវេទនាហ្នឹងលោភៈមូលចិត្តកើតឡើងព្រមជាមួយនឹងអបេខាវេទនាណាជាប់ជំពាក់ជាមួយនឹងសុភ័ស្សនោះណាអញ្ចឹងកាមេសុបិឆាចារៈសិក្ខាបទនេះគឺប្រកបដោយវេទនា2ណាគឺប្រកបដោយវេទនា2នៅក្នុងលោភៈមូលចិត្តហ្នឹងដែលមានសោមនស្សវេទនា1និងអបេខាវេទនា1តែក្នុងនេះគឺលោកប្រើពាក្យសុខវេទនានិងអតុកមសុខវេទនាណាសុខវេទនាគឺបានដល់សោមនស្សនឹងឯងហើយអតុកមសុខវេទនាគឺបានដល់អបេខានឹងឯងនេះគឺខ្ញុំអាត្មាបញ្ជាក់ប្រកាសជូនខ្លីប៉ុណ្ណឹងទៅណាហើយនៅមេរៀនច្រើនទៀតដែលយើងត្រូវសិក្សាដោយឡែកការកត់ទៅមុខទៀតក៏យើងមិនទាន់បានកត់ដែរព្រោះមេរៀនយើងនៅច្រើនណាស់នៅអកុសលកម្មរបត់40ពុស្ដាហ្នឹងគឺនៅទាំងស្រុងអត់ទាន់បានពន្យល់ទេណាអត់ទាន់បានពន្យល់ទេហើយចូលមកសិក្ខាបទទី4នៅក្នុងវិច័យទ្វាវិច័យកម្មហ្នឹងគឺមុសាវាទមានវេទនា3បើគុណចាស់ញាតិញោមចាំការនិយាយកុហកនឹងដែរមាននៅអវ័យជាមូលគឺគុណចាស់ញាតិញោមប្រកាសជាបានយល់ហើយណាព្រោះការនិយាយកុហកនឹងមានមូល3មានលោភៈតោសៈនិងមោហៈជាមូលណាការនិយាយកុហកខ្លះមានលោភៈនិងមោហៈជាមូលការនិយាយកុហកខ្លះទៀតមានតោសៈនិងមោហៈជាមូលឃើញណានិយាយកុហកដើម្បីបានលាភសក្ការៈដើម្បីបានទ្រព្យសម្បត្តិដើម្បីបានផលចំណេញអាហ្នឹងគឺមានលោភៈនិងមោហៈជាមូល
បើនិយាយដើម្បីនិយាយខកដើម្បីឲ្យគេវិនិច្ឆ័យត្រឹមសម្បត្តិនឹងគឺមានតោសៈហើយនឹងមោហៈជាមូលចឹងទៅអញ្ចឹងយើងគ្រាន់តែឃើញមូល3យើងដឹងថាវេទនា3នឹងមានវេទនាអីខ្លះហើយពីព្រោះក្នុងលោភៈមូលចិត្តបើនិយាយកុហកដោយលោភៈមូលចិត្តគឺនិយាយកុហកដោយការសប្បាយរីករាយអាហ្នឹងគឺកាត់ប្រូនជាមួយសមម្ដងបើនិយាយកុហកដោយសុភាពជាកណ្ដាលទេអាហ្នឹងគឺប្រកបដោយពេខាអញ្ចឹងទៅហើយបើនិយាយកុហកដោយការខឹងអាហ្នឹងគឺប្រតិតទៅដោយតោម្ដងអញ្ចឹងទៅអញ្ចឹងបើយើងសំដែងឲ្យចំឈ្មោះវេទនាដែលប្រព្រឹត្តទៅនៅក្នុងការនិយាយកុហកហ្នឹងមាន3ហ្នឹងទី1គឺសមមនោសវេទនាទី2អឧបេខាវេទនាទី3តោមនោសវេទនាណាហ្នឹងគឺក្នុងសេចក្តីហ្នឹងខ្ញុំណាត្មាបញ្យលប៉ុណ្ណឹងចាំសប្តាហ៍ក្រោយថ្ងៃសិលខ្ញុំណាត្មាបញ្ជាក់បន្ថែមទៀតព្រោះមកអស់ហើយសម្រាប់នៅក្នុងរាត្រីនេះណាហើយក្នុងថ្ងៃនេះក៏ខ្ញុំណាត្មានិយាយធួច្រើនថ្ងៃមិញបរិញ្ញាបត្រព្រះវិធម្មផងហើយលោកងាកមិញនេះសំដែងធរបនតេកណានុពទានផងហើយលើពរៀនក្នុងវេលាយប់នេះក៏មិនជាច្រើនដែររយៈពេលប្រហែលជា20នាទីអីណាមិនដល់20នាទីផងទេពេល8 10នាទីបានសម្រាប់ជាបនកុសលបណ្ណាក៏សូមប្រគេនដល់ព្រះធេរានុធេរៈគ្រប់ព្រះអង្គជួនញាតិញោមពុទ្ធបរិស័ទគ្រប់គ្រប់គ្នាជ្រះថ្លាអនុមោទនាទាំងបានចំណាយបនដោយដែលខ្ញុំកណ្ដាលអាត្មាភាពបានបំពេញបានធ្វើដែរសូមអនុមោទនាណាសូមបតិការឡាយប៉ុណ្ណឹងណាសូមលើកលចាក់គ្រប់ព្រះអង្គលៀនញាតិញោមគ្រប់គ្នាសូមអនុមោទនាចាំតែមកចាំប៉ុណ្ណឹងសូមក្រាបថ្វាយបង្គំលិខិតនឹងចំណាន